មិនចាំបាច់ទេខ្ញុំតែងតែមកចាំកូនចាប់នៅទីនេះខ្ញុំដឹងថាពេលណាមួយកូនចាប់ក៏ជាមកមិនក៏ជឿជាក់ដែរព្រោះនេះជាអ្វីដែលកូនចាប់បំពេញទៅខ្ញុំចេះតែស្មៃតែខ្ញុំជឿជាក់ហើយអីព្រោះថាទៅជាអ្វីដែលកូនយ៉ាងទៅតាមភាសាច្បងប៉ុន្តែមនុស្សដែលចូលមកក្នុងជីវិតមិនចាំអូទេមិនមែនជាច្បងតែជាច្បងតែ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 ខ្ញុំជឿថាមនុស្សដែលកូនចាស់កំពុងតែកត់ដល់គឺមិនមែនជាច្បងតែ